រាបសួរបង រាបសួរ ខានជួបគ្នាយូរនេះ ខានជួបយូរដែរបង មកហើយការងារយើងសពថ្ងៃ មានអីបងការងារធ្វើខ្លាចតែមិនរួចប្រាក់ខែឡើងទៅមុខមិនរួចណា ហើយការងាររងថ្ងៃហត់អត់ ហត់តែធ្វើម៉េចតែទ្រាំទៅយើងមិនដល់ស្រុកគេហើយ មកជប៉ុនយូរហើយប្រហែលសល់លុយច្រើនទេមើលទៅ សល់ច្រើនសល់បំណុលទៅខាងបងវិញនោះសុខសប្បាយជាការងារមិនដែរ ការងារហត់រងថ្ងៃនេះតែវាបានលុយវាគ្រាន់មកជាងនៅខ្មែរតែការងារវាហត់អញ្ចឹងយើងវាគិតថាចប់ឆ្នាំឬក៏មិនមិនអាហ្នឹងយើងគិតតាមហ្នឹងណាចុះខាងបងវាទីចប់ឆ្នាំគិតមិនដែរ ខ្ញុំចប់ឆ្នាំកាកនិនមើលសិនដែរបងតែប្រហែលមិនអាចនៅទេប្រហែលទៅទេបើការងារធ្វើខ្លាចតែមិនរួចប្រាក់ខែឡើងទៅមក